បាទជម្រាបសួរបងប្អូនអ្វីដែលខ្ញុំចង់ធ្វើបទបង្ហាញថ្ងៃនេះនៅចំការខ្ញុំការដែលខ្ញុំអត់បានគ្រប់គ្រងបានល្អឃើញមានការរុះផ្កានិងរុះកតុយជារុះក្តាប់21ថ្ងៃនឹងច្រើនរុះដោយសារអ្វីរុះដោយសារអំណាចនៃការចេញត្រួយនោះហៅថារុះក្នុងការប្រជែងដណ្ដើមអាហារគ្នាជាទូទៅត្រួយប្រសិនបើចេញគេបែងចែកជាសន្តាននៃការចេញដែរតើវាចេញតែខាងលើឬក៏វាចេញពីលើដល់ក្រោមចំការខ្ញុំទាំងមូលនេះគឺវាចេញតាំងពីលើកពូលលើរហូតដល់ជើងក្រោមនេះតែម្ដងនេះមេឃនៅជើងក្រោមចេញប៉ុណ្ណេះរីឯកពូលលើចេញខ្លាំងតែមែនទែនអញ្ចឹងតែកាលណាចេញត្រួយរបៀបនេះដែលជាហេតុធ្វើឲ្យផ្ការុះដែលជាហេតុធ្វើឲ្យផ្កាហ្នឹងមិនសូវមានសមត្ថភាពល្អដែលជាហេតុធ្វើឲ្យក្តាប់ចរេនៅទូចទូចហ្នឹងរុះអញ្ចឹងតែយើងទៅធ្វើយ៉ាងម៉េចជាទូទៅយើងអនុវត្តតាំងតែពីឃើញសញ្ញានៃការហើបត្រួយមកម្លេះប្រសិនបើយើងអាចសង្កេតឃើញតនឃើញដំណើរការហើបត្រួយវ័យចាប់ពីដៃប្រណំដល់កតុយត្រីគឺយើងត្រូវតែចាត់ការវាភ្លាមតែម្ដងដើម្បីទៅកាត់បន្ថយនៃបរិមាណនៃការចេញត្រួយទី1កាត់បន្ថយបរិមាណដោយសារអ្វីដោយសារចំនួនត្រួយកុំឲ្យចេញមកច្រើនមេឃទី2កាត់បន្ថយបរិមាណដោយសារទំហំស្លឹកកុំឲ្យរីកធំជ្រុលពេកនេះអ្វីដែលយើងអនុវត្តធ្វើអញ្ចឹងជាទូទៅពេលនេះគឺយើងប្រើបាត់មួយដងហើយអញ្ចឹងយើងត្រៀមលក្ខណៈនៃប្រើលើកទី2ដើម្បីគ្រប់គ្រងស្លឹកនេះឲ្យទូចជាងមុនហើយឲ្យឆាប់ចាស់ជាងមុនដើម្បីកាត់បន្ថយនៃផលប៉ះពាល់ដល់ដំណើរការរុះក្តាប់តរេនខ្ញុំគណៈពេលនេះមានផ្កាផងហើយនឹងមានក្តាប់វ័យ21ថ្ងៃចុះក្រោមផងចូលចាំរាល់ការចេញត្រួយប្រសិនបើចេញតាំងពីកពូលលើរហូតដល់ក្រោមរៀបនេះកុំថាឡើយក្តាប់21ថ្ងៃសូម្បីតែក្តាប់អាយុ35ថ្ងៃ45ថ្ងៃក៏អាចមានអំណាចរុះច្រើនផងដែរនោះប្រសិនបើថ្ងៃណាមួយនឹងមានភ្លៀងកក់ខែបន្ថែមមកទៀតតែប្រសិនបើអត់សូវមានភ្លៀងកក់ខែមកទេមិនមានភ្លៀងមកទេប្រហែលជាអាចនឹងរុះតិចជាងនឹងក៏ថាបានតែប្រសិនបើមានភ្លៀងរឹតតែធ្វើឲ្យរុះច្រើនកាន់តែខ្លាំងពីព្រោះអ្វីពីព្រោះពេលកាលណាត្រូវភ្លៀងត្រួយអស់នេះវានឹងលែងខ្លួនរីកធំដែលជាហេតុធ្វើឲ្យវាពន្យាពេលឬក៏វាប្រើពេលវេលាយ៉ាងយូរថែមពីលើហ្នឹងដើម្បីទាញសារធាតុចិញ្ចឹមពីពោះមេឃមកចិញ្ចឹមខ្លួនវាដែលជាផ្នែកខាងស្លឹកដែលជាហេតុធ្វើឲ្យផ្លែនៅតាមពោះមេឃផ្កានៅតាមពោះមេឃកើតកំសោយកើតឡើងមានការរុះជាបន្តបន្ទាប់អញ្ចឹងជាទូទៅរូបមន្តដែលខ្ញុំប្រើសម្រាប់គ្រប់គ្រងត្រួយនេះខ្ញុំហៅថារូបមន្តគ្រប់គ្រងត្រួយធ្វើឲ្យត្រួយនឹងដើរយឺតជាងមុនបង្អាក់នៃការផ្លាស់ប្ដូររូបរាងរបស់ត្រួយទី2ប្រសិនបើរូបរាងកាត់ឡើងមកជាក់លាក់ហើយធ្វើឲ្យស្លឹកនឹងចាស់លឿនតែម្ដងគ្រាន់តែស្លឹកលីហើយវានឹងចាស់ហើយរួមទូចយើងប្រើ Suit Stop 2គីឡូបូកជាមួយនឹង Casing 2គីឡូបូកជាមួយនឹង Excellent Cambi 1គីឡូក្នុងទឹក1000លីត្របាញ់ទៅខាងក្រៅឬក៏និយាយបានថាទីណាដែលមានពលក់ត្រួយថ្មីចេញមកត្រូវបាញ់ទៅទីនោះជាទូទៅយើងអនុវត្ត2ទៅ3ដងតាមសភាពជាក់ស្ដែងលើកទី1បើសិនជាអាចរើសពេលបានប្រសិនបើយើងនៅក្នុងចំការឃើញហេតុការណ៍កើតឡើងតនគឺប្រើនៅពេលវ័យត្រួយដៃប្រណំឬក៏វ័យកតុយត្រីតែប្រសិនបើយើងចូលទៅមិនឃើញទេយើងអាចប្រើនៅវ័យដាវក៏បានវ័យស្លឹកលាក៏បានជាទូទៅយើងអាចអនុវត្ត2ទៅ3ដង5ថ្ងៃ1ដងដើម្បីបង្កើនលទ្ធភាពឲ្យស្លឹករួមទូជាងមុនកាត់បន្ថយបរិមាណស្លឹកកាត់បន្ថយទំហំស្លឹកបង្កើនលទ្ធភាពបញ្ចាស់ស្លឹកបង្កើតពណ៌បៃតងឲ្យបានលឿនដែលជាហេតុធ្វើឲ្យកាត់បន្ថយនៃការរុះរបស់ផ្ការបស់ក្តាប់នេះជាអ្វីដែលខ្ញុំអនុវត្តអញ្ចឹងសូមបញ្ជាក់ចុងក្រោយដើម្បីគ្រប់គ្រងត្រួយបានយើងត្រូវតែប្រើរូបមន្ត Suit Stop 2គីឡូ Casing 2គីឡូបូកជាមួយនឹង Excellent Cambi 1គីឡូលីទឹក1000លីត្របាញ់ទៅខាងក្រៅឬក៏បាញ់ទៅទីណាដែលមានត្រួយខ្ចី2ទៅ3ដង5ថ្ងៃ1ដងនេះជាអ្វីដែលខ្ញុំអនុវត្តកន្លងមកដើម្បីកាត់បន្ថយនៃការរុះផ្លែប្រកបណារាល់ការរុះផ្លែយើងត្រូវតែមានរូបមន្តប្រឆាំងការរុះបាញ់ទៅខាងក្នុងគ្រប់គ្រងត្រួយស្លឹកបាញ់ទៅខាងក្រៅរូបមន្តប្រឆាំងការរុះបងប្អូននឹងអាចឃើញវីដេអូ2កន្លងមកហើយដែលខ្ញុំបង្ហាញជូនពាក់ព័ន្ធជាមួយនឹងរូបមន្តប្រឆាំងការរុះរបស់ក្តាប់របស់ផ្កាបាទអរគុណសម្រាប់វីដេអូមួយនេះបងប្អូន